ានកម្មសកម្មសម្រាប់ស្រីគឺជាព្រឹត្តិមួយគត់ក្នុងការផ្លាស់ប្ដូរជីវិតជំនាញនៅប្រទេសណាចកម្ពុជាសូមអរគុណគុកសតាសូមអរគុណគុកសតាជាប្រដ្ឋខ្មែរប្រមាណ500នាក់មកពីប្រទេសកាណាដានិងរដ្ឋមួយចំនួននៅសហរដ្ឋអាមេរិកបានមកចូលរួមធ្វើបាតកម្មកាលពីថ្ងៃទី17ខែកក្កដានៅឯវិមានរដ្ឋសភា The Capitol Hill នៅក្នុងរដ្ឋធានី Washington ដើម្បីទាមទាររបបក្រុងភ្នំពេញស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញពួកគាត់ក៏បានទាមទារឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនិងរៀបចំការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឡើងវិញបន្ថែមពីនេះទៅទៀតក្រុមអ្នកតវ៉ាក៏បានទទូចដល់ប្រសិទ្ធិសហរដ្ឋអាមេរិកពន្យាការអនុវត្តសេចក្តីព្រាងច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2019ឬក៏ HR 526ដើម្បីដាក់ទណ្ឌកម្មមន្ត្រីរបបលោកហ៊ុនសែនតំណាងរាស្ត្រអាមេរិកលោក Steve Chabot ដែលមានវត្តមាននៅទីបាតកម្មនោះក៏បានសម្ដែងការគាំទ្រចំពោះដំណើរវិលត្រឡប់ទៅកម្ពុជាវិញរបស់លោកសំរងស៊ីដោយសុវត្ថិភាពនឹងមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែរ And it is truly an honor to be here with my friend Sam Rainsy ខ្ញុំមានកិត្តិយសយ៉ាងក្រៃលែងដែលបានមកទីនេះជាមួយលោកសំរងស៊ីដែលជាមិត្តភក្តិរបស់ខ្ញុំយើងគាំទ្រដំណើរវិលត្រឡប់ទៅកម្ពុជាវិញរបស់លោកសំរងស៊ីយើងជួយធ្វើយ៉ាងណាឲ្យដំណើរការមិត្តភូមិនិវត្តនោះប្រព្រឹត្តទៅដោយសុវត្ថិភាពប្រជាពលរដ្ឋខ្មែរត្រូវមានសិទ្ធិសេរីភាពពេញលេញលោកហ៊ុនសែននិងក្រុមអ្នកដឹកនាំផ្ដាច់ការនៅកម្ពុជាបានលួចប្លន់សេរីភាពជាច្រើនពីប្រជាពលរដ្ឋខ្មែរដែលទង្វើបែបនេះជាអំពើខុសច្បាប់មិនគួរឲ្យកើតមានទាល់តែសោះនិងគួរឲ្យខ្មាស់អៀនណាស់ខ្ញុំគាំទ្រអស់ពីដួងចិត្តឲ្យកម្ពុជារៀបចំការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ To the bottom of my heart we support the effort for freedom and free and fair elections and democracy again in Cambodia God bless Cambodia God bless the United States God bless Sam Rainsy អ្នកចូលរួមតវ៉ាបានអះអាងថាការតវ៉ានេះគឺជាជាប្រវត្តិសាស្ត្រដោយមានមន្ត្រីតំណាងរាស្ត្រសហរដ្ឋអាមេរិកជាច្រើនរូបចុះពីរដ្ឋសភាមកចាប់ដៃនឹងគាំទ្រការតវ៉ាដែលនេះជាសារបញ្ជាក់ថាថ្ងៃបញ្ចប់នៃរបៀបដឹកនាំបែបផ្ដាច់ការដោយសពថ្ងៃក្រោមការដឹកនាំរបស់លោកហ៊ុនសែននឹងចូលមកដល់នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយពីព្រោះយើងមិនដែលឃើញជនផ្ដាច់ការណាដែលមានជីវិតអមតៈឯងបាទប្រទេសដែលផ្ដាច់ការជាពិសេសប្រទេសនៅតំបន់ Middle East ដែលគេមានថវិកាមានទាំងមាសប្រាក់មាសទាំងកោតទៀតគឺគេមិនអាចទប់នឹងយុទ្ធធម៌បានទេទង្វើយុទ្ធធម៌ដែលងើបឡើងដោយកម្លាំងប្រជារាស្ត្រគឺគ្មានអ្វីដែលទប់បានទេព្រោះកម្លាំងប្រជារាស្ត្រគឺជាកម្លាំងអាវុធដ៏ធំជាងគេបង្អស់អញ្ចឹងជនផ្ដាច់ការរបៀបលោកហ៊ុនសែនដែលគ្រាន់តែជាជនផ្ដាច់ការលូកដៃសម្ពះសុំលុយគេខ្ញុំជឿថាមិនអាចយូរអង្វែងហើយក៏មិនអាចទប់នឹងកម្លាំងប្រជារាស្ត្រដែរនៅថ្ងៃមួយនៅពេលដែលលោកហ៊ុនសែនចំណាយថវិកាទិញទឹកចិត្តអ្នកដែលដើរតាមគាត់ដែលបោកប្រាស់គាត់អស់នៅពេលនោះហើយដែលលោកហ៊ុនសែនខ្លួនឯងនឹងរលំដោយខ្លួនឯងអ្នកតវ៉ាម្នាក់ទៀតឆ្លៀតឱកាសអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលនិយមប្រជាធិបតេយ្យនៅគ្រប់ទិសទីជាពិសេសនៅប្រទេសកម្ពុជាឲ្យជឿជាក់ទៅលើការបដិញ្ញាបន្តតស៊ូមតិលើឆាកអន្តរជាតិដើម្បីធ្វើយ៉ាងណាទាមទារយកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជូនប្រជាពលរដ្ឋខ្មែរទាំងអស់មកវិញឲ្យបានបាត់ចំណាយឯលោកស៊ុំតិតឆាដែលធ្វើដំណើរតាំងតែពីរដ្ឋ Washington State ដែលមានចម្ងាយផ្លូវជាង4000គីឡូម៉ែត្រថាការតវ៉ានេះគឺជោគជ័យខ្លាំងដោយអាចផ្ញើសារដល់មន្ត្រីរដ្ឋសភាអាមេរិកអំពីការបដិសេធរបស់ប្រជាពលរដ្ឋខ្មែរក្នុងការចង់បានសេរីភាពនិងប្រជាធិបតេយ្យរួចផុតពីការដឹកនាំបែបផ្ដាច់ការសពថ្ងៃរបស់លោកហ៊ុនសែនលោកថាការតវ៉ានេះធ្វើឡើងដើម្បីជំរុញឲ្យសមាជិកសភាអាមេរិកបន្តពន្យាការធ្វើសេចក្តីព្រាងច្បាប់3ទៀតនិងបញ្ជូនច្បាប់ដែលទើបអនុម័តរួចនេះទៅព្រឹទ្ធសភានិងប្រធានាធិបតីដើម្បីអនុវត្តទណ្ឌកម្មលើលោកហ៊ុនសែននិងមន្ត្រីរបបនេះឲ្យឆាប់តាមដែលអាចធ្វើទៅបានបាទដូចជាយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋខ្មែរហើយយើងជាអ្នករងគ្រោះហើយដែលបាត់បង់នៅលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរយើងចង់ឃើញឲ្យសភាអាមេរិកហើយជាពិសេសជាមួយរដ្ឋាភិបាលអាមេរិកដែលគេជួយជំរុញឲ្យមានការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរគឺតាមរយៈច្បាប់អស់ទាំងនឹងដូច្នេះយើងសង្ឃឹមបាទយើងសង្ឃឹមថាច្បាប់នឹងអនុម័តបាទត្រូវទុកនិមិត្តសញ្ញាសំរងស៊ីនឹងកម្មសខាជាឆាត់ប្រជាធិបតេយ្យបាំងពលរដ្ឋខ្មែរទាំងមូលទូទាំងនគរនោះគណៈប្រជាធិបតេយ្យជួយជ័យ Jai Hind! Jai Hind! Jai Hind!
ការរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសលើកនេះធ្វើឡើងភ្លាមៗក្រោយរដ្ឋសភាអាមេរិកអនុម័តដោយគ្មានការជំទាស់ពីគណៈបកទាំងពីរនៅក្នុងរដ្ឋសភាទៅលើច្បាប់ដើម្បីដាក់ទណ្ឌកម្មលោកហ៊ុនសែននិងមន្ត្រីរបបនេះតំណាងរាស្ត្រអាមេរិកមួយរូបទៀតគឺលោក Alan Lavenzol ដែលចុះទៅចាប់ដៃអ្នកតវ៉ានិងថ្លែងសារគាំទ្រការតស៊ូមតិនេះថាលោកមានសេចក្តីសោមនស្សនៅក្នុងការជួយគាំទ្រអ្នកនិយមប្រជាធិបតេយ្យទាំងអស់ដើម្បីតស៊ូប្រឆាំងរបបផ្តាច់ការនិងស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញលោកបន្តថានៅកម្ពុជាមិនទាន់មានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេដូច្នេះទាំងសហរដ្ឋអាមេរិកនិងប្រជាពលរដ្ឋខ្មែរត្រូវនាំគ្នាទាមទារដាច់ខាតឲ្យមានការរៀបចំការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ Placing sanctions on those who violate human rights to take away if the president identifies them when they have assets here in the United States ច្បាប់ដែលត្រូវបានអនុម័តនេះនឹងមានអានុភាពបង្កកទ្រព្យសម្បត្តិមន្ត្រីរបបលោកហ៊ុនសែនដែលមាននៅអាមេរិកហើយជានេះទៀតយើងកំពុងតែសហការជាមួយនៅសហភាពអឺរ៉ុបដើម្បីសាររើឡើងវិញប្រព័ន្ធការគ្រប់ពន្ធព្រោះរបបលោកហ៊ុនសែនបរាជ័យនៅក្នុងការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយើងខ្ញុំសូមគោរពបរតខ្មែរទាំងអស់ដែលក្រោកឡើងតតាំងនឹងរបបផ្ដាច់ការគោលនយោបាយការបរទេសអាមេរិកពិតជាជួយជ្រោមជ្រែងអ្នកស្រឡាញ់ប្រជាធិបតេយ្យហើយយើងមនុស្សស្ងៀមចរិតខាតដរាបណាលោកហ៊ុនសែននៅតែរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យបែបនេះខ្ញុំសង្ឃឹមថាកម្ពុជានឹងមានប្រជាធិបតេយ្យឡើងវិញឆាប់ឆាប់ហើយខ្ញុំគាំទ្រមិត្តខ្ញុំគឺលោកសំនស៊ីនៅក្នុងការវិលត្រឡប់ទៅកម្ពុជាវិញ That freedom soon returns to Cambodia that the leadership is able to return to Cambodia and freely to speak to the Cambodian safely country especially my dear friend ការតវ៉ាបានបញ្ចប់ទៅហើយនៅឡើយតែដំណោះស្រាយនយោបាយដែលកំពុងតែធ្វើឲ្យរបបលោកហ៊ុនសែនកំពុងតែរងសម្ពាធជុំទិសពីសហគមន៍អន្តរជាតិជាពិសេសពីសហភាពអឺរ៉ុបដែលនឹងបិទបញ្ចប់នីតិវិធី6ខែដំបូងក្នុងការត្រួតពិនិត្យនិងវិដំឡៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានៅថ្ងៃទី12ខែសីហាខាងមុខនេះមជ្ឈដ្ឋានទូតទៅយល់ឃើញថាច្រកចេញដែលសមស្របបំផុតតែមួយគត់ដើម្បីអាចបញ្ជាទណ្ឌកម្មទាំងនេះបានគឺរបបលោកហ៊ុនសែនត្រូវស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញឲ្យឆាប់តាមដែលអាចធ្វើទៅបានខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីប្រធានាធិបតី Washington